ប្រាប់ថាម៉េចខ្ញុំប្រាប់រៀងណា ឈឺ ត្រូវឈឺជើងនឹងប្រាប់បើទូរស័ព្ទមើលម៉ោងមើលម៉ោងម៉ាន 3កន្លះ3:24 បើហ៊ានតដៃខ្ញុំមានសាក់ស្នាមខ្ញុំក៏មានផុសតាងដែរ យើងមកវាយខ្ញុំហើយយើងថតជួយអូយអូយអញទូ ម៉ោងគ្មានសុំទោសអញមួយម៉ាត់បងប្អូនខ្ញុំវីដេអូនេះបើសិនខ្ញុំមានបញ្ហាអីមានបងម្នាក់នេះហី បងប្អូនបើថាវីដេអូនេះទៅគេរំលោភខ្ញុំខ្ញុំសូមបងប្អូនជួយការពារខ្ញុំផង ឥឡូវភ្លាមជួយយើងណាឡើយភ្លាម យ៉ាអូនមួយទៅ មិនបាច់ទេមកពី10ផ្សាយតេទៅទៀតណា កម្ពុជាស្រឡាញ់សន្តិភាព ឡូនឡូបហើយ យើងមើលម៉ោងម៉ោងប្រហែលហើយ ទៅបងបងទៅតា ទីផ្អើលកន្លែងហ្នឹងហើយ ជួយផ្អើលទៀតបងទៅបងបងទៅតា ហ្នឹងមិនបាច់មកឯង អូនអនឯងបើតែទ្វារបងទៅដល់ហើយ អត់ទេខ្ញុំមានបើកឲ្យទេ អត់បើឲ្យបងដេកណាចា ដេកណាងាប់ណាងាប់ទៅ ដោយមែនតើ យើងមិនមើលម៉ោងមកអីអត់ បើតែទ្វារទេ អត់បើកទេកុំថាអញបើកសប្បាយណាស់គេនឹកសប្បាយអគេនឹកដើរផឹកស៊ីគេចេញពីលេងបើកដើរផឹកស៊ីយើងសុខចិត្តឲ្យយើងចាំផ្ទះដើម្បីធ្វើម្ហូបហើយ គេទួលបាត់ ខ្ញុំប្រាប់ថាម៉េច ហីម៉េច ខ្ញុំប្រាប់រៀងណា អូយឡើងខ្វាប់ជួយឈឺ ត្រូវឈឺជើងនឹងប្រាប់ អញអត់បានឡើយហើយ ទូរស័ព្ទ សក់មានថ្ម បិទវាភ្លាម អូយកុំមកលេងសើចពីខ្ញុំណាខ្ញុំចង់ឲ្យចឹង បើទូរស័ព្ទមើលម៉ោងមើល ហើយម៉េច ម៉ោងម៉ាន 3កន្លះ3:24ហើយម៉េច យើងក៏អាចចេញពីនឹងហើយ បើយើងដឹងថាគេមកយើងមិនចង់បើកទ្វារ ជួយខ្ញុំប្រាប់យើងថាម៉េចពេលខ្ញុំទេខ្ញុំប្រាប់យើងថាម៉េច នេះនិយាយឆ្លើយអត់ដឹងបងអត់ដឹងបងអូនមានដឹងណាប្តីណាប្រពន្ធហ្នឹងថតខ្ញុំស្អីមិនថតទេខ្ញុំបានដៃមួយទេ ខ្ញុំក៏បានសម្ដែងខ្ញុំថតបើហ៊ានតដៃខ្ញុំបើខ្ញុំ តដៃខ្ញុំវាថតគេមកហ៊ានតដៃមានន័យថាម៉េច បើហ៊ានតដៃខ្ញុំមានសាក់ស្នាមខ្ញុំក៏មានផុសតាងដែរ ហើយខ្ញុំទៅស្អីយើងមកវាយខ្ញុំហើយយើងថតជួយអូយអូយអញអឺឡើយនេះយើងហ៎សុំអោប ចេញ សុំអោបអូ បងប្អូនខ្ញុំវីដេអូនេះបើសិនខ្ញុំមានបញ្ហាអីមានបងម្នាក់នេះហី បងប្អូនបើថាវីដេអូនេះទៅគេរំលោភខ្ញុំខ្ញុំសូមបងប្អូនជួយការពារខ្ញុំផង ខ្ញុំចាស់ខ្ញុំអត់និយាយច្រើនទេ ពួកអាវ ឲ្យដឹងណាមុននឹងខ្ញុំប្រើអំពើហិង្សាដាក់ខ្ញុំមានទាំងផុសតាងខ្ញុំមានទាំងវីដេអូខលវីដេអូតែទៅទៀតអញ្ចឹង ជួយយករឿងកម្រងធ្វើវីដេអូបដ ாய் កុំមើលបើថាទៅនេះទៅកុំមកប្រាប់ផងខ្ញុំបងប្អូនមកវាយខ្ញុំមុនអូយអូយអានឹងឈឺបងប្អូនមកវាយខ្ញុំឡើងវាអាខៀវនោះមួយហើយនេះវាយខ្ញុំឡើងវាអាខៀវនេះមួយហើយ ឥឡូវភ្លាមជួយយើងណាឡើយភ្លាម ញើមកតង់ត្រាមកតង់ ប្រាប់ថាម៉េចថារឿងនៅ រឿងហើយ រឿងនៅ រឿងហើយ វាយមួយទៀតឡើងកុំអត់ឡើង តើយកអូនមួយទៅ មិនបាច់ទេខ្ញុំនិយាយសើចតែអាមាត់ខ្ញុំនេះខឹងទេតែពេលគេមកមិនសើចចឹងសើចជាមួយឯងអាមាត់នោះមិនថៃអុយស្រែ អាណាផឹកត្រាខ្ញុំតែទាំងអប់នេះ ខប់ថោអឺអាមាត់នោះថៃ ជួ អត់មានឡើងមកឯង សល់តែឯងជួន ចាំឡោចាំសោអូយទៅនឹងអត់ដឹងឈឺហ្នឹង ជួយជួយជួយទៅ មកធ្វើភ្លើអូយអូយបងប្អូនហើយមនុស្សនេះសាហាវខុសខើណាយើងយូរយូរយើងជុំពួកម៉ាកបងប្អូនផឹកម្ដងមិនបើកទ្វារឲ្យយើងហើយ បាត់ភ័ក្រហ្នឹងទៅ បើខ្ញុំចង់ដេកគេឲ្យដេកហើយតែខ្ញុំមិនចង់បងប្អូនស្មោះនេះបានអីហូបបាយហើយបានហូបអីដែរចំណែកខ្ញុំនេះបានមុខម្ហូបរំលីងមាន់បងប្អូនយើងឆាប្រៃផ្អែមលីងមាន់ហ្នឹងក្មួយធ្វើឲ្យគ្រឿងរបស់យើងដាក់នោះគឺគ្រឿងទេសរបស់សិប្បកម្មដំរីមាសបងប្អូនឃើញហើយមានទឹកសៀងមានទឹកម្ទេសទឹកក្រូចឆ្មាទឹកត្រីហើយគ្រឿងទេសរបស់យើងក៏មិនមែនមានតែ4មុខហ្នឹងដែរបងប្អូនមានទាំងអស់មាន6មុខនៅមានទឹកស៊ីអ៊ីវនិងប្រេងម្ទេសទៀតបងប្អូនយើងចង់បានគ្រឿងទេសដាក់ផ្ទះបាយរបស់សិប្បកម្មដំរីមាសបងប្អូនយើងអាចតាក់ទងលេខទូរស័ព្ទក្នុង comment បានហើយគ្រឿងទេសរបស់យើងជារបស់ខ្មែរពិតប្រាកដ100%ឈរជើងលើទីផ្សារអស់រយៈពេល27ឆ្នាំមកហើយ ញ៉ាំមកហើយរត់ឲ្យម៉ានលំម៉ាន មិនទៅបានភ្លក់ផង ចង់ថាឲ្យញ៉ាំសិនណា តែពេលឆ្ងាញ់ខ្ញុំហូបបានញ៉ាំស្នាដៃគាត់ហើយមិនម្ដងឬគាត់ធ្វើហូប ពូម្ដង បងបងមួយអីឆ្ងាញ់បងមិញទីមកើតទេ ស្លឹង ធ្លាប់ស៊ីទេអត់កើត កូនទៅខ្ញុំណា គាត់ក៏ដឹងឆ្ងាញ់ដែរ អត់ទៅខ្ញុំមិនចឹងអូយឆ្ងាញ់ ឲ្យម៉ានលំម៉ានរត់ឲ្យម៉ានលំម៉ាន ថតទៅ10 10 10។